tan buena. មើលខាងប្រុសបានត្រូវតិចនេះចេះហើយចាសួស្តីទៅដល់បងប្អូនដែលជាអតិថិជនរបស់ Little Fashion យើងទាំងអស់គ្នាណាចាឥឡូវហ្នឹងវាលេមក12កន្លះហ្នឹងខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូតសម្រាប់កម្មវិធីថ្ងៃហ្នឹងគឺរ៉ូបសុទ្ធទាំងអស់តែម្ដងណាចានិយាយទៅរ៉ូប10ម៉ូតគឺរ៉ូបសុទ្ធតែម្ដងហើយជាប្រភេទរ៉ូបសម្រាប់កម្មវិធីទៀតដែលបងប្អូនគាត់អាចពាក់ទៅកម្មវិធីឬក៏អាចធ្វើការពាក់ទៅដើរលេងក៏បានដែរជាមួយនឹងម៉ូតរ៉ូបដែលខ្ញុំធ្វើការបង្ហាញ10ម៉ូតហើយកាន់តែពិសេសនោះគឺ10ម៉ូតនោះគឺធ្វើការបញ្ចុះតម្លៃចំនួន 40% ទាំងអស់តែម្ដងចាបញ្ចុះតម្លៃ 40% ទាំងអស់តែម្ដងណាអញ្ចឹងបងប្អូនដែលគាត់ចូល view នឹងជួយ share ម្នាក់មួយក៏បានដែរពួកអីយើងធ្វើការបញ្ចុះតម្លៃពិសេសមែនតើអត់មានជាកាតសមាជិកក៏ធ្វើការបញ្ចុះតម្លៃចំនួន 40% ជូនដែរណាចា 40% ច្រើនណាស់ច្រើនជាងមានការតែ 30% ទេតែនេះដល់រហូតដល់ 40% អត់មានការក៏អាចទិញបានដូចគ្នាចាអរគុណច្រើនបងចាអរគុណច្រើនចាចឹងជួយ share ម្នាក់មួយក៏បានដែរព្រោះឯងបើចង់តម្លៃពិសេសហ្នឹងណា 40% ច្រើនជាងបងបងដែលគាត់ប្រើប្រាស់ជាមួយនឹងកាត VIP ទៀតចាអត់មានការក៏ទិញបានដែរឬក៏អាចជឿមកដល់ហាងផ្ទាល់ណាបើសិនជាបងបងគាត់ចង់បានជាមួយនឹងម៉ូតថ្មីថ្មីចាអរគុណច្រើនបងចាឥឡូវខ្ញុំធ្វើការបង្ហាញរ៉ូបនៅលើខ្លួនខ្ញុំហ្មងណាចារ៉ូបនេះសម្រាប់កម្មវិធីអាចពាក់ទៅកម្មវិធីបានជប់លៀងខួបកណ្ដាលទៅញ៉ាំការគឺបានណាសម្រាប់បងបងដែលគាត់វ័យកណ្ដាលអីហ្នឹងគឺពាក់បានដូចគ្នានេះសម្រងនៅពាក់កណ្ដាលកាផ្លូវសម្រងនៅពាក់កណ្ដាលកាផ្លូវម៉ាល់ម៉មអត់ខ្លីពេកអត់វែងពេកទេចានេះហើយសម្រាប់សាច់វិញរៀងគេហៀងធ្វើជាប្រភេទរៀងសាច់ប៉ាក់ប៉ាក់ប៉ាក់ហ្នឹងអត់ស្គីបទេណាប៉ាក់រៀងតុនចាចាអរគុណច្រើនបងណាចាប៉ាក់ហ្នឹងជារៀងប្រភេទប៉ាក់រៀងតុនអត់ស្គីបទេហើយដៃអីគេធ្វើរៀងដៃខ្លីបែបហ្នឹងណានេះពីខាងមុខមានលេងឡាយរៀងប៉ាក់ផ្កាតិចៗនៅពីខាងមុខណាចាគេធ្វើរៀងប៉ាក់ប៉ាក់នៅពីខាងមុខបែបនេះហើយពីខាងក្រោយមានជារៀងហូតប្រកបនេះពីខាងក្រោយគេធ្វើហូតប្រកបណានិយាយទៅរ៉ូបនេះរៀងសុភាពអត់ស៊ីស៊ីពេកទេវ័យកណ្ដាលអីអាចពាក់បានដូចគ្នាចាបងម៉ូតរ៉ូបនឹងអត់មានពណ៌ខ្មៅទេណាគឺយើងមានតែមួយពណ៌ហ្នឹងឯងគឺពណ៌រៀងក្រហមបៃតឹកក្រោយចាតែប៉ុតយើងមានពីរពណ៌ប៉ុន្តែមួយពណ៌ទៀតគឺយើងអស់ហើយណាមួយពណ៌ទៀតមានដូចជាពណ៌ប្រផេះប៉ុន្តែយើងអស់ពណ៌ហើយគឺនៅសល់តែមួយពណ៌ហ្នឹងឯងចា65 kg ពាក់ត្រូវណាបងបងមួយអេងចា65 kg អាចពាក់ត្រូវដោយសារតារ៉ូបហ្នឹងគឺយើងមានពីរទំហំ L រហូតដល់ទំហំ XL ហ៎ចាអញ្ចឹងគីឡូរៀងច្រើនអីក៏ពាក់ត្រូវដែរណាពណ៌ហ្នឹងមានលេខធំអត់ចាបងពណ៌ហ្នឹងគឺមានត្រឹមទំហំ XL ណាចាធំត្រឹមទំហំ XL នេះតម្លៃវិញគឺតម្លៃ $25 ដុល្លារធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ15ដុល្លារណាចាបញ្ចុះតម្លៃជូន 40% អត់មានជាកាតក៏បញ្ចុះតម្លៃជូនដែរតម្លៃហ្នឹងណាចាហើយទំហំមានទំហំ S រហូតដល់ XL ពណ៌ហ្នឹងមានលេខធំអស់ចាលេខកូដអាចថតលេខកូដហ្នឹងហើយអាចអញ្ជើញមកដល់ហាងផ្ទាល់ក៏បានឬក៏បងប្អូនដែលគាត់ធ្វើនៅតាមខេត្តក៏ចង់ធ្វើការកម្មង់អីគឺអាចធ្វើការទំនាក់ទំនងជាមួយនឹងជាមួយនឹងផ្នែកអនឡាញបានដោយសារតែជាមួយនឹងអីវ៉ាន់ដែលធ្វើការ discount ហ្នឹងយើងអាចធ្វើការដឹកជញ្ជូនជូននេះណាចាមានអត់ចាបងមានពីរទំហំ S រហូតដល់ទំហំ XL ចាមានដល់ទំហំធំបំផុតគឺធំ XL ណា
ចានិយាយទៅស្អាតមើលទៅហ៊ានសុភាពតែយើងអាចពាក់ទៅកម្មវិធីបានឬក៏ទៅញ៉ាំអីពេលល្ងាចជប់លៀងតិចតួចអីហ្នឹងគឺបានរ៉ូបនឹងណាចាឲ្យពាក់បានពីរវ័យទៀតវ័យកដាវ័យផាផៃខ្ញុំពាក់ហ្នឹងគឺពាក់បានដូចគ្នាអត់រើសទេណាចាឃើញរៀងប៉ាក់ប៉ាក់អញ្ចឹងរៀងសុភាពឥឡូវយើងធ្វើការបង្ហាញម៉ូដថ្មីជាបន្តទៀតចាឥឡូវយើងធ្វើការបង្ហាញម៉ូដរ៉ូបសម្រាប់កម្មវិធីមួយទៀតនិយាយទៅថ្ងៃហ្នឹង10ម៉ូដរូបកម្មវិធីទាំងអស់តែម្ដងណាចារូបកម្មវិធីទាំងអស់ហ្មងថ្ងៃហ្នឹងចាហើយបើចោះតម្លៃ 40% ទាំងអស់ជូនទៀត45គីឡូពាក់បានទេកំពស់1.5 45គីឡូពាក់បានណាបង45គីឡូពាក់បានរូបហ្នឹងចាបងទៅដល់ហាងអត់មានលេខអលទេបងគីឡូប៉ុន្មានដែរបងហេងចន្ទថនចាបងគីឡូមែនដែរពួកអីរូបនេះទំហំអេសខ្ញុំគីឡូ5ចាខ្ញុំគីឡូ5ខ្ញុំពាក់ទំហំអេសហ្នឹងនៅសល់សាច់សល់ចកេះទៀតនេះនៅសល់ណាអត់ទាន់រឹបនឹងរៀងខ្លាំងទេខ្ញុំគីឡូ50ខ្ញុំពាក់ទំហំអេសហ្នឹងគឺនៅសល់សាច់រូបណាអត់ទាន់តឹងហ្មងទេជាមួយនឹងរូបហ្នឹងហ៎ចាជាមួយនឹងរូបនេះវិញគេធ្វើជាប្រភេទពណ៌ខ្មៅយើងអាចពាក់ទៅជប់លៀងខូកណាត់បានតែពាក់ទៅញ៉ាំកាត់បានហ្នឹងណាខ្លាចគេប្រកាន់ព្រោះអីពណ៌នេះពណ៌ខ្មៅចាសាច់ហ្នឹងគឺរៀងស្គីធ្វើរៀងសាច់ប៉ាក់នេះសាច់ប៉ាក់ឲ្យខាងលើរៀងស្បៃស្បៃអត់ស្គីទេណាប៉ាក់ឲ្យស្បៃនឹងអត់ស្គីទេរៀងតុនចា42គីឡូពាក់បានអត់42គីឡូពាក់បានប៉ុន្តែគ្រាន់តែរៀងអលងតិចចាអាចយកទៅបើសិនស្រឡាញ់ខ្លះអាចយកទៅបញ្ចូលបន្តិចបានពាក់ត្រូវរូបហ្នឹងណា52គីឡូ52ត្រូវចា52យកធំទំហំអើមើលបាននេះទំហំព្រោះអីខ្ញុំគីឡូ5ពាក់ទំហំអេសហ្នឹងនៅសល់សាច់ទៀតនេះចាឥឡូវខ្ញុំធ្វើការបង្ហាញជាបន្តជាមួយនឹងរូបនេះក៏ស្អាតដែរណាអាចពាក់ទៅកម្មវិធីជប់លៀងខួបកណ្ដាលទៅញ៉ាំអីពេលល្ងាចបានតែយើងពាក់ទៅញ៉ាំកាតបានឯពណ៌ខ្មៅអញ្ចឹងយកពួកអីយើងអត់មានពណ៌ឯងយើងមានតែ1000នឹងសម្រាប់ជ្រើសរើសឯណាចានេះរៀងវ៉ាលប៉ោងហើយគេធ្វើរៀងប៉ាក់ប៉ះឯដៃនេះរៀងដៃវែងចាម៉ូតនឹងក៏ស្អាតដែរនេះចាកគេធ្វើរៀងកផ្ទះរូបហ្នឹងនៅលើខ្លួនពាក់ឃើញរៀងវ៉ាលប៉ោងណាចាម៉ូតនេះក៏ស្អាតដែរពាក់ទៅជប់លៀងអីកាលីប៉ាម៉ូតនេះហ៎អូនបង57គីឡូពាក់ត្រូវអត់បើសិនជាបង57គីឡូកពស់រៀងខ្ពស់កពស់1.65ម៉ែត្រឡើងគឺពាក់ត្រឹមទំហំ M បានណាបើសិនជាបងគីឡូរៀងទៀបដែរគឺបងពាក់ទំហំ L បានត្រូវរូបហ្នឹងចា60គីឡូពាក់បានចា60គីឡូអាចយកធំទំហំ XL បានព្រោះយើងមានពី S រហូតដល់ XL ឡាបងចាចាឥឡូវយើងធ្វើការបង្ហាញជាមួយនឹងកោតរូបនឹងជូនតែម្ដងណាចាកោតរូបពណ៌ខ្មៅនេះយើងមានតែ1000ហ្នឹងឯងគឺពណ៌ខ្មៅអូនេះបងឯងជួយយកអានេះ check មើលកោតនឹងសល់ទំហំអីគេខ្លះចាតម្លៃរូបពណ៌ខ្មៅមិញហ្នឹងគឺតម្លៃ37ដុល្លារណាធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ22ដុល្លារ20សេនឯរូបហ្នឹងណាចាអាចធ្វើការដាក់កំងបានឬក៏អាចចិញ្ចឹមម្ដងហាងផ្ទាល់ក៏បានដែរណាដោយសារតែអីបានដែលយើងធ្វើការ discount ហ្នឹងអត់ដឹកជញ្ជូនជូនបងទេចាហើយអត់អាចបដូរជូនវិញបានទៀតនៅពេលរបស់មកក៏ធ្វើការទិញជាមួយនឹងអីបានដែលធ្វើការ discount ហ្នឹងចាហើយយកបិចកត់ដាក់នៅលើក្រាស់ហ្នឹងផងក៏បានដែរ
ចាហើយទំហំរូបហ្នឹងគឺយើងមាន3ទំហំទំហំ S ទំហំ M ហើយនិងទំហំ L ណាចាមាន3ទំហំសម្រាប់ធ្វើការជ្រើសរើសអញ្ចឹងបងប្អូនដែលគាត់មានមាត្រារាងតូចឬក៏មាត្រារាងធំអីអាចជ្រើសរើសបានដូចគ្នាយើងមានរហូតដល់3ទំហំណាចាយើងមាន3ទំហំយីវ៉ៃលេសោះតែមួយអចាបងរូបនឹងមានតែ1000ហ្នឹងឯណាហើយសម្រាប់មានតែ1000ហ្នឹងឯងហើយសម្រាប់ទំហំក៏យើងមានតែទំហំដែរអញ្ញោមអត់បានមើលទំហំសុំបបអធិស្ឋានផងដែរណាគឺយើងសល់តែទំហំ S1 ឯងគីឡូ5គីឡូ52ចុះអាចពាក់បានរូបនឹងណាចាគីឡូ52ចុះអាចពាក់បានព្រោះឯងយើងសល់តែទំហំឯងគឺទំហំ S ចាបងសុកហាញនិយាយទៅរូបនឹងគឺសល់តែទំហំឯងបងស្អាតខ្លាំងណាស់ស្ដាយមែនតើគឺយើងសល់តែទំហំឯងណាគឺទំហំ S ណាចាសុំមើលរូបម្ដងទៀតចាបងសុំមើលរូបនៅលើខ្លួនខ្ញុំឬក៏រូបពណ៌ខ្មៅខ្ញុំបង្ហាញមិញបងសុជាតាបងប៉ុន្មានគីឡូ58បងមានរូបគីឡូ58ចាបងសម្រាប់បងគីឡូ58រូបគឺយើងមានច្រើនម៉ូដណាចាគីឡូ58ស្រួលងាយហោព្រោះអី58អត់ធំខ្លាំងទេបើដឹកដល់កន្លែងគិតលុយថ្លៃដឹកម៉េចបងចាបងផលីកាបើសិនបានធ្វើការ discount ហ្នឹងគឺយើងអត់ធ្វើការកម្មង់ទេហើយយើងក៏អត់ធ្វើការបដូរជូនវិញដែរនៅពេលដែលធ្វើការទិញហើយដោយសារតែគាត់ធ្វើការតម្រូវអញ្ចឹងតែម្ដងណាប៉ុន្តែបើសិនជាបងឆ្លាញ់ខ្លាំងចង់បានអាចធ្វើការទំនាក់ទំនងទៅផ្នែក online បានប៉ុន្តែយើងអត់អាចបដូរជូនបានវិញណាធ្វើការកម្មង់ហើយគឺកម្មង់ហើយណាចាអត់អាចបដូរជូនវិញបានទេចាបងសុជាតានេះរូបខ្មៅមុនហ្នឹងណាចារូបខ្មៅមុនហ្នឹងរូបហ្នឹងរៀងវ៉ាលប៉ោងចាតែទៅកម្មវិធីជប់លៀងខូកណាតអីហ្នឹងគឺបានហើយរូបនេះតែសញ្ញាំកាតបានទេព្រោះឯពណ៌ខ្មៅចឹងខ្លាចគេប្រកាន់នេះសម្រងនៅពាក់កណ្ដាលក៏ផ្លូវហើយរៀងវ៉ាលប៉ោងណាចារូបហ្នឹងរៀងវ៉ាលប៉ោងរៀងសាច់ប៉ាក់ប៉ាក់តិចតិចបងគីឡូ52ដែរតែពាក់លេខ S មិនត្រូវគីឡូ52ប្រហែលជាមកពីកំពស់បងរៀងទាបព្រោះខ្ញុំគីឡូ5តែខ្ញុំកំពស់1.65ណាចាតាមកំពស់ដែរបើសិនជាយើងរៀងខ្ពស់យើងមើលរៀងយើងអត់សូវធំទេចាអញ្ចឹងមកពីបងរៀងនេះធំជាងនេះខ្ញុំបន្តិចអីចឹងបានពាក់តឹងណាចាចាឥឡូវខ្ញុំធ្វើការបង្ហាញជាបន្តទៀតជាមួយនឹងរូបមួយម៉ូតនេះចានិយាយទៅស្អាតស្អាត discount ពិសេសទៀតសូមសង្កេតជាប្រភេទរូបសម្រាប់កម្មវិធីហើយខ្ញុំធ្វើការបញ្ចុះតម្លៃជូនចំនួន 40% ពិសេសមែនតើណាចំពោះបងប្អូនដែលគាត់ប្រើប្រាស់ជាការសមាជិកបញ្ចុះតម្លៃជូនពួកគាត់បានតែ 30% ទេប៉ុន្តែអីបានដែលយើងធ្វើការ discount នេះបញ្ចុះរហូតដល់ 40% ទេចាអត់កាតក៏បញ្ចុះជូនដែរណារូបខ្មៅមែនចាបងរូបខ្មៅមុនហ្នឹងគឺតម្លៃ$37 ដុល្លារណាធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ$22.20 ទេចាបង47គីឡូពាក់ត្រូវអត់47គីឡូពាក់ត្រូវចា47គីឡូណាមានតាលុងតិចវិញផងចាចាឥឡូវខ្ញុំធ្វើការបង្ហាញជាបន្តជាមួយនឹងរូបនេះរូបនេះក៏ស្អាតដែរនៅលើដៃខ្ញុំនេះណាចានេះរៀងវ៉ាលប៉ោងរូបនេះក៏ស្អាតដែររៀងរបៀបរៀងខ្ជូតខ្ជូតខ្ជូតណាចានេះសម្រងនៅលើក្បាលជង្គង់តាំងតិចសម្រងនេះអត់ខ្លីទេណាអត់ខោយទេគឺមកល្មមហ្មងចាហើយសម្រាប់សាច់កណាត់អីក៏ខ្រាក់ដែរនេះសាច់កណាត់ខ្រាក់
សាច់កណាត់ក៏ខ្រាស់ដែរណាហើយរៀងឡាយឡាយជាមួយនឹងផ្កាគេធ្វើរៀងភ្លឺភ្លឺផ្លេកផ្លេកនៅលើសាច់កណាត់ហ្នឹងណានេះចារូបការនឹងដប្រហែលចារូបការនៅលើដៃខ្ញុំនឹងតម្លៃ30ដុល្លារណាធ្វើការបញ្ចុះតម្លៃ 40% ហើយនៅសល់តែ18ដុល្លារណាបងសូមមើលខ្មៅមិញតិចរូបកម្មវិធីមានពណ៌ក្រហមអត់អូចាបងរូបកម្មវិធីមានពណ៌ក្រហមណាចាមានពណ៌ក្រហមចាបងសូមមើលពណ៌ខ្មៅបងសូមម៉ាលីនចានេះបងរូបពណ៌ខ្មៅមុនហ្នឹងណាចានេះម៉ូតហ្នឹងកលីបណានេះចាស្អាតតែកតកម្មវិធីជប់លៀងគ្រូកណើតបានបើសិនជាមានពណ៌សពណ៌ក្រហមទៀតកលីប៉ាម៉ូដនឹងតែយឺសតែមកពណ៌ហ្នឹងគឺពណ៌ខ្មៅសាយចាបងរូបហ្នឹងគឺយើងមានជាទំហំណាចាំខ្ញុំធ្វើការមើលទំហំសិនចាបងរូបនេះហ្នឹងគឺយើងមានតែមួយទំហំឯណាគឺទំហំ M ចាសល់តែមួយទំហំឯទំហំ M ហ្នឹងគីឡូ5ឡើងតែកត្រូវហើយគីឡូ5ឡើងណាគីឡូ5ឡើគាត់ថា5គាត់ដល់55តែកត្រូវហើយរូបនេះចា55កំពស់រៀងខ្ពស់បានត្រូវណាកំពស់រៀងទៀតដែរវាអត់ត្រូវទេចាសាយអីសាយដែលខ្ញុំធ្វើការបង្ហាញហ្នឹងគឺសាយ S ណាចាសាយ S ខ្សែ S ហ្នឹងគីឡូ5អីហ្នឹងក៏ត្រូវដែរគីឡូ5ឯងពាក់ទៅគឺក្លឹបនឹងរៀងហ្មងហ៎ហឹបយើទៅហឹបចេញរៀងស្អាតហ្មងបើសិនជាគីឡូ5ពាក់ទំហំ S គីឡូ5កំពស់1.65គឺដឹងតែត្រូវហើយចាឥឡូវខ្ញុំធ្វើការបង្ហាញរូបនេះជាបន្តណាអញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការកំងឬក៏អាចជិះម្ដង53ឡមើលជាមួយនឹងម៉ូតនឹងក៏បានដែរចាឥឡូវខ្ញុំធ្វើការបង្ហាញកូដខ្ញុំមានតែមួយពណ៌ហ្នឹងឯងណាគឺពណ៌គេលេងធ្វើរៀងពណ៌ផ្កាឈូកឡាយជាមួយនឹងស្លឹកឈើចាពណ៌មិនគ្នាចានេះស្អាតចានហើយតម្លៃគឺតម្លៃ30ដុល្លារណាធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ18ដុល្លារជាមួយនឹងរូបហ្នឹងចាហើយទំហំគឺយើងមានទឹកមានតែមួយទំហំឯណាគឺទំហំ M 58គីឡូ1.6ចាបងនូសំភ័ពបងចង់បានម៉ូតមួយណាបងគីឡូ58 1.6ហ្នឹងបងចង់សួរម៉ូតមួយណាដែរបងដោយសារតែអើខ្ញុំអត់ដឹងថាបងត្រូវការម៉ូតមួយណាណាចាអញ្ចឹងអាចធ្វើការដាក់កម្ពស់បាននេះរូបដែលញៀងខ្ញុំធ្វើការបង្ហាញហ្នឹងគឺតម្លៃ30ដុល្លារធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ18ដុល្លារណាចាហើយយើងមានតែមួយទំហំឯងគឺទំហំ M រូបផ្កាបងរូបផ្កាហ្នឹង58គីឡូពេលអត់ត្រូវទេណាបង50 52 53អីហ្នឹងអាចពាក់បានរូបផ្កាបាញ់មិញហ្នឹងចា58គីឡូពេលអត់ត្រូវទេបងចៀតខ្លាំងចាដោយសារតែយើងសល់តែមួយទំហំឯរូបហ្នឹងអត់មានទំហំផ្សេងទៀតផងសល់តែទំហំ M ចាឥឡូវយើងធ្វើការបង្ហាញម៉ូតថ្មីមួយម៉ូតទៀតណាម៉ូតរូបមួយម៉ូតនេះក៏អាចពាក់ទៅកម្មវិធីបានដែរនេះចាពណ៌សបងបងឆ្លាញ់ពណ៌សគឺត្រូវចិត្តឯរូបនេះហ៎អរូបនេះស្អាតណាសាច់នេះគេធ្វើរៀងចាក់សាច់ប្លោះប្លោះបែបនេះចាប្លោះប្លោះបែបហ្នឹងហើយពីខាងក្នុងហ្នឹងយើងមានជារូបកាក់រៀងវែងពីខាងក្នុងមកជាន់ទៀតណាចាអញ្ចឹងអត់ស្ដើងទេដោយសារតែយើងមានជាប្រភេទរូបកាក់ពីខាងក្នុងមកជាន់ទៀតនេះចាសម្រងអីនៅក្រោមក្បាលចង្កងឯរូបនេះរៀងមានជាកស៊ូហឹបនៅកន្លែងចង្កេះពាក់ទៅគឺមិនហកខ្សែក្រវ៉ាត់ទេណាចានេះមិនហកខ្សែក្រវ៉ាត់ក៏បានដែរដោយសារពាក់ទៅគឺហឹបមកឃើញវ៉ាលប៉ោងណារូបនេះ
ម៉ូតនេះក៏ស្អាតដែរចា៎ clip ហ្នឹងពាក់ទៅលេងសមុទ្រអីក៏ត្រូវដែរម៉ូតនេះពណ៌សឲ្យរៀងឡងឡងតិចតិចចឹងស្អាតវាមានតែមួយពណ៌ហ្នឹងឯណាគឺពណ៌សនេះចា៎មានតែមួយពណ៌ហ្នឹងឯងប្លែកហើយម៉េចពណ៌ខ្មៅហ្នឹងតម្លៃពណ៌ខ្មៅហ្នឹងតម្លៃ22ដុល្លារ20សេនណាធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់22ដុល្លារ20សេនចានេះអញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការកម្ងបានម៉ូតនេះក៏ស្អាតដែរណាយើងមានតែមួយពណ៌ហ្នឹងឯងព្រោះសនៅលើដៃខ្ញុំបង្ហាញហ្នឹងចា៎ហើយតម្លៃគឺតម្លៃ12ដុល្លារធ្វើការបញ្ចុះតម្លៃ 40% ហើយនៅសល់តែ7ដុល្លារ20ឯណាចា៎នៅសល់តែ7ដុល្លារ20ឯរូបហ្នឹងអញ្ចឹងអាចធ្វើការកម្ងបានឬក៏អាចជួយបដោះហាងផ្ទាល់ក៏បានដែរសម្រាប់បងប្អូនដែលគាត់នៅភ្នំពេញផ្ទាល់ណាចា៎ហើយទំហំ free size រូបហ្នឹង free size គីឡូ55ចុះអាចពាក់បានឯរូបនេះព្រោះអីឡងហើយណាមួយកន្លែងចង្កេះហ្នឹងគឺយើងមានជាកស៊ូយឺតនៅកន្លែងផ្នែកចង្កេះមកមកជុំចង្កេះតែម្ដងណាចា៎មានរោបខោជាប់អាវអត់ចាបងរោបខោជាប់អាវមានដូចគ្នាណាប៉ុន្តែខ្ញុំអត់បានបង្ហាញទេដោយសារតែខ្ញុំបង្ហាញតែម៉ូតរោបសុទ្ធទេឥឡូវហ្នឹងណាអញ្ចឹងអាចរងចាំបន្តិចក៏បានដែរនិយាយខាងក្រុមការងារគាត់សែនជាលីងជូនចាឥឡូវខ្ញុំបង្ហាញមកម៉ូតទៀតម៉ូតនេះម៉ូតរោបចាសាច់អីក៏ស្អាតដែរនេះសាច់កណាត់ក្រាស់ខ្លាំងណាស់សាច់កណាត់អាវនេះចាសាច់កណាត់ក្រាស់ណាហើយកន្លែងចង្កេះនេះយើងមានជាខ្សែសម្រាប់ប្រហឹបឃើញធំអញ្ចឹងប៉ុន្តែអត់អលងទេដោយសារតែយើងពាក់នៅលើខ្លួនទៅយើងមានជាខ្សែសម្រាប់ប្រហឹបនៅកន្លែងចង្កេះហ្នឹងណាចានេះសម្រងអីក៏មកលំមប់ដែរសម្រងអត់វែងទេអត់ខ្លីទេចាអត់វែងចានេះស្អាតណាស់ហើយយើងមានតែមួយពណ៌ហ្នឹងឯងគឺពណ៌ខ្មៅជាប់ទ្រនាប់ក្នុងមែនចាបងចង់សួរម៉ូតមួយណាដែរបងបើសិនជាម៉ូតនៅលើដៃនាងខ្ញុំបង្ហាញហ្នឹងអត់មាននេះណាពីខាងក្នុងគឺមានជាតំណប់រៀងអាឡងពីខាងក្នុងបែបនេះរ៉ូបហ្នឹងណាយកចាបងសុំលេខកូដរ៉ូបពណ៌ខ្មៅហ្នឹងតិចមិនណាសុំលេខកូដមកលេខកូដ6ខ្ទង់សុំលេខកូដ6ខ្ទង់ចាយកសអចាបងសុំលេខកូដពណ៌សរូបពណ៌សមិនមែនបងនេះរូបនឹងមែនចាបើសិនជាចង់បានរូបនឹងសុំលេខកូដណាសុំលេខកូដរូបនឹងមកកុំឲ្យច្រឡំចានេះលេខកូដរូបពណ៌សណាចាលេខកូដរូបពណ៌សអាចថតលេខកូដនឹងឲ្យផ្ញើទៅកម្មផលិតថោ fashion បានណាព្រោះអត់មានលេខកូដយើងអត់ទេយកសមិញសមិញចាសមិញហ្នឹងចានេះព្រោះអីខ្ញុំបង្ហាញតែបានតា4 5ម៉ូតទេនេះពណ៌សនេះហេពណ៌សនៅលើដៃខ្ញុំហ្នឹងហើយចាពណ៌សហ្នឹងនឹងលេខកូដរូបពណ៌សហ្នឹងឯងចឹងអាចថតលេខកូដនឹងបានចាទុកលេខកូដ6ខ្ទង់ហើយលេខទូរស័ព្ទមកខ្សែទុកនៅលើខមមិននឹងមកក៏បានដែរចាបើសិនជាអត់លេខកូដប្រហែលហ្នឹងតិចដោយសារតែប្រហែលណារូបយើងមានច្រើនម៉ូត
ថៃចាឥឡូវខ្ញុំធ្វើការបង្ហាញអានេះជាបន្តទៀតរូបនេះក៏ស្អាតដែរអញ្ចឹងបើពេញចិត្តអាចដាក់ខំងបានម៉ូតនេះក៏ស្អាតដែរណាចាយើងមានតែមួយពណ៌នឹងដូចគ្នាពណ៌ខ្មៅអត់មានពណ៌រើសទេចារូបនេះសាច់ជាប្រភេទរៀងសាច់ចាស់រៀងក្រាស់សម្រាប់តម្លៃគឺតម្លៃ21ដុល្លារកន្លះមានជាការសមាជិកគឺនៅសល់តែ12ដុល្លារកៅទេណាអញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការថតលេខកូដនឹងបានហើយស្វែងទំហំយើងមានទំហំ XS ហើយនិងទំហំ L យើងសល់តែ2ទំហំហ្នឹងឯណារូបសូមចាអរគុណច្រើនបងចាឥឡូវខ្ញុំធ្វើការបង្ហាញមួយម៉ូតទៀតម៉ូតនេះត្រូវឲ្យបងៗដែលគាត់បីកដាលអីគឺកដាលអីគឺដឹងតែត្រូវឲ្យម៉ូតនេះណាចាអាចពាក់ទៅកម្មវិធីបានទៅដើរលេងបាននេះសំរងអីនៅលើក្បាលជង្គង់តាន់តិចទេសំណាតែនិយាយទៅពាក់កដាលក្បាលជង្គង់ណាអត់លើជង្គង់ទេនេះចាកន្លែងចង្កេះហ្នឹងគេមានធ្វើជាប្រភេទប៉ានពណ៌ខ្មៅនៅកន្លែងចង្កេះហ្នឹងហើយស្រាប់មិនក្បាត់ខ្សែក្បាត់ទេចាហើយសាច់វិញក៏ស្អាតដែរនេះសាច់សាច់នេះស្រួលពាក់ណាសាច់ឡើងតុនចាដៃអីធ្វើរៀងដៃត្រកាដៃនេះហាក់ដាក់ដៃត្រកាណាចាអញ្ចឹងបបតែគាត់មានវ័យកណ្ដាលអីគឺដឹងទៅត្រូវចិត្តឲ្យម៉ូតនេះហ៎ចាមានតែមួយពណ៌ហ្នឹងឯណាមានតែមួយពណ៌ហ្នឹងឯងគឺពណ៌សនៅលើដៃខ្ញុំបង្ហាញហ្នឹងចានេះពាក់នៅលើខ្លួនឃើញរៀងហប់នឹងរៀងរៀងស្មារតីនេះពាក់ឲ្យក្លឹបនឹងរៀងមកគឺឃើញស្អាតហ្នឹងរ៉ូបនេះហ៎សុភាពសុភាពហ្វ្រីដេលីវើរីតែនៅប្រវិនបើសិនជាបងគាត់នៅតាមខេត្តនិយាយទៅសម្រាប់អីវ៉ាន់ដែលយើងធ្វើការ discount ហ្នឹងគឺយើងអត់ធ្វើការដឹកជញ្ជូនជូននេះណាបងដោយសារតែយើងធ្វើការបងគាត់ធ្វើការកម្មងហើយហ្នឹងយើងអត់អាចបដូរជូនវិញបានទេឃើញលោកបងគាត់ធ្វើការខុសអីអញ្ចឹងទៅដូរវិញអត់បានទេប៉ុន្តែបើសិនជាបងស្រឡាញ់រូបនឹងខ្លាំងអាចតំណាក់តំណងជាមួយនឹងផ្នែក online បានចា៎ហើយយើងអត់ធ្វើការដឹកជញ្ជូនជូននេះណាអត់ free delivery ជូនបងទេចា៎បាទតែនេះខ្ញុំសូមបញ្ជាក់ជាមួយនឹងអាវ៉ាន់ដែលយើងធ្វើការ discount ហ្នឹងយើងអត់អាចបដូរជូនបានវិញទេណាធ្វើការទិញកំងហើយគឺអត់អាចបដូរជូនវិញទេចា៎ចា៎នេះអញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការថតលេខកូដរូបនេះបានណាឥឡូវយើងធ្វើការបង្ហាញលេខកូដជូនចា៎តម្លៃគឺតម្លៃ17ដុល្លារមានជាការសមាជិកគឺនឹងសល់តែ10ដុល្លារ20ណាចា៎អាចថតលេខកូដនឹងបានហើយទំហំយើងមានតែមួយទំហំឯងទំហំ S ទំហំ S នេះគីឡូសើមទំហំ S ទំហំ S ហ្នឹងគីឡូ5ពាក់ត្រូវណាគីឡូ5ចុះពាក់ត្រូវចាចាឥឡូវបង្ហាញរូបមួយម៉ូតទៀតម៉ូតពណ៌សមួយម៉ូតទៀតទេណាចាម៉ូតនេះក៏ស្អាតដែររៀងប៉ាក់ប៉ាក់ដូចគ្នារូបនេះហ៎នេះពាក់លើខ្លួនរៀងវ៉ាល់ប៉ោងនេះសំរងអីនៅសំរងនៅលើកជើងតតិចទេពាក់កដាកភួនជើងចាសំរងណាស្អាតណាម៉ូតនេះសុភាពដូចគ្នាពីតម៉ូតខ្ញុំធ្វើការបង្ហាញនេះនឹងអត់មានម៉ូតមួយណាសិចស៊ីទេតែសុភាពសុភាពទៀតចាបងៗតែគាត់ចូលចិត្តរៀងសុភាពសុភាពគឺនឹងតែត្រូវចិត្តទេចានេះរូបនេះស្អាតណាស់សាច់អីគឺរៀងសាច់ប៉ាក់បែបនេះប៉ាក់នឹងអត់ស្គាបទេប៉ាក់ឡើងប៉ាក់ឡើងតុនតែម្ដងហើយពីខាងក្នុងហ្នឹងអត់ខ្លាចស្ដើងពេកទេពីខាងក្នុងហ្នឹងយើងមានជាតំណពណ៌សពីខាងក្នុងមកជាន់ទៀតរូបហ្នឹងណាចាយើងមានតំណពណ៌សមកក្នុងមកជាន់ទៀតនៅពីខាងក្នុងហ្នឹងនេះស
ស្អាតណាចាហើយយើងមានតែមួយពណ៌ហ្នឹងឯងគឺពណ៌សហ្នឹងអត់មានពណ៌ផ្សេងទេណាចុះយកដាក់ឡានផ្ញើមកបានទេចាបងបើសិនជាបងឆ្លាញ់អាយនិយាយជាមួយតាក់តងជាមួយនឹងផ្នែកអនឡាញបានបងឆាតចូលទៅកាន់ Facebook Little Fashion ហើយនិយាយជាមួយនឹងគាត់ទៅណាចាអាយនិយាយជាមួយផ្នែកអនឡាញបានចាចាឥឡូវខ្ញុំធ្វើការបង្ហាញកូដបងយកអលចាបងស្រីនេះបងយកអលនឹងបងចង់យកម៉ូតនៅលើដៃខ្ញុំមិនមែនបងអបសិនជាលេខអលខ្ញុំមើលទំហំស្ិនខ្លាច់ខ្លះអត់មានទំហំអលណាចាបងស្រីនេះសូមប្រាប់អស់ខ្ញុំម្ដងទៀតណាបងយកលេខអលនឹងបងយកម៉ូតមួយណាលឹមហេងសំកោតខ្មៅចាបងពណ៌ខ្មៅមាន2ណាពណ៌ខ្មៅដៃវែងឬក៏ពណ៌ខ្មៅដៃខ្លីបងបញ្ជាក់ប្រាប់ខ្ញុំណាចាចាបងរូបនឹងមានទំហំ3ទំហំណា S M L ចាអញ្ចឹងទំហំ L យើងមានចានេះឥឡូវខ្ញុំធ្វើការបង្ហាញកូដជូនហ្មងណារូបនេះចាតម្លៃគឺតម្លៃ34ដុល្លារកន្លះធ្វើការបញ្ចុះតម្លៃ 40% ហើយនៅសល់តែ20ដុល្លារចិតទេរូបហ្មងណាចានៅសល់តែ20ដុល្លារចិតទេអញ្ចឹងអាចធ្វើការកម្ងបានឬក៏អាចជឿមកដល់ហាងផ្ទាល់ក៏បានដែរចាចាអាចធ្វើការកម្ងបានអូនមិនអត់ទៅកោះកុងទេអីចាចាបងខ្ញុំអត់បានទៅទេព្រោះអីរវល់ពេករវល់អត់បានទៅចានេះអាចធ្វើការថតអីកូននឹងបានរូបពណ៌សណាចាទំហំមាន3ទំហំ S M L ចាអាចធ្វើការដាក់កម្ងបានហើយសម្រាប់ពណ៌គឺយើងមានតែមួយពណ៌ហ្នឹងឯងចាតម្លៃគឺយើងធ្វើការបញ្ចុះតម្លៃចំនួន 40% ជូននិយាយទៅគឺពិសេសមែនតើជាមួយនឹងរូបនេះចាញ៉ាឲ្យបងមកចាបងស្រីនេះបើសិនជាបងចង់បានរូបហ្នឹងអាចតំណាក់តំណងទៅខាងផ្នែកអនឡាញបានណាថតលេខកូននឹងឲ្យផ្ញើទៅកាន់ផ្នែកអនឡាញដើម្បីយាមមួយពួកគាត់ធ្វើឲ្យគាត់ធ្វើការដាក់កម្ងជូនបងណាដោយសារតែអីវ៉ាន់ដែលធ្វើការ discount គឺយើងអត់ធ្វើការដឹកជញ្ជូនជូនបងហើយរាល់ពេលដែលបងធ្វើការកម្ងហើយគឺយើងអត់អាចបដូរជូនបានវិញទេអញ្ចឹងតោះតើបងនិយាយមួយគាត់ចាមិនបានព្រោះខ្ញុំបានតែបរិຫານប្រាប់បងប្រាប់ពីទំហំឯកតម្លៃបន្តិចផ្នែកដឹកជញ្ជូនហើយផ្នែកកម្ងគឺផ្នែកអនឡាញគាត់អ្នកទទួលណាចាអាចតំណាក់តំណងទៅពួកគាត់បានចាឥឡូវខ្ញុំសូមការបរិຫານជាមួយនឹងម៉ូតនេះជាបន្តចាម៉ូតនេះសម្រាប់កម្មវិធីដូចគ្នាតែរូបនេះរៀងធំណាដោយសារតែសល់តែមួយទំហំហ្នឹងគឺទំហំ L ណាចាអរគុណច្រើនបងម៉ូនីនីតចាជាមួយនឹងរូបនេះគឺយើងសល់តែមួយទំហំនេះណាគឺទំហំអលរៀងធំបន្តិចចាអញ្ចឹងបងប្អូនឯងគាត់កឡោរៀងច្រើនអីហ្នឹងគឺដឹងតែត្រូវហើយនេះអសាច់រៀងធ្វើជាប្រភេទរៀងសាច់ប៉ាក់ដូចគ្នាតែប៉ាក់នេះប៉ាក់ទុនណាចារៀងវាក្លៀករូបនេះរៀងហោពាក់លើខ្លួនទៅគឺឃើញរៀងហឹបរៀងរូបហ្នឹងចារៀងហឹបហ្នឹងរៀងអត់អលងខ្លាំងអត់ហឹបខ្លាំងដូចគ្នាមកល្មមសម្រាប់ធ្វើការពាក់ហ្មងរូបនេះចាឲ្យមកពណ៌យើងមានតែមួយពណ៌ដូចគ្នាណាគឺពណ៌សនេះមានខោអាវឈុតដាលេងអត់ចាខោអាវឈុតដាលេងគឺមានណាបងមានអត់ខ្វះទេចា
នេះតម្លៃរោគឺតម្លៃ63ដុល្លារធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ37ដុល្លារប៉ែទេណាអញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការថតលេខកូដនឹងបានចាអាចធ្វើការថតលេខកូដនឹងបានហើយសម្រាប់ទំហំគឺមានតែមួយទំហំឯងទំហំមានហ្វាល់តែទំហំ L ឯណាចាឥឡូវយើងធ្វើការបង្ហាញម៉ូតមួយម៉ូតទៀតចាម៉ូតនេះអាចពាក់ទៅកម្មវិធីជប់លៀងបាននេះរូបវាស្អាតណាស់សាច់ខាងក្រោមវិញគេធ្វើជារៀងអាឡងសាច់ពីខាងក្រោមស្បែករៀងអាឡងហើយពីខាងលើនេះរៀងប៉ប៉នេះចាស់មានដាំរៀងត្បូងត្បូងតិចតិចទៀតសម្រាប់រូបហ្នឹងគឺយើងមានតែមួយពណ៌ហ្នឹងដូចគ្នាណាគឺមួយពណ៌ខ្មៅហ្នឹងចាយើងសល់តែមួយពណ៌ហ្នឹងគឺពណ៌ខ្មៅនៅលើដៃខ្ញុំនេះណាអញ្ចឹងបើសិនជាពេញចិត្តធ្វើការកំងបានរូបនេះចាហើយតម្លៃគឺតម្លៃ14ដុល្លារធ្វើការបញ្ចុះតម្លៃចំនួន 40% ហើយនៅសល់តែ4ដុល្លារ20សេនទេណាចាសល់តែ4ដុល្លារ20សេនទេបញ្ចុះ 40% ជូនហើយទំហំគឺយើងមានតែមួយទំហំដូចគ្នាគឺទំហំ M ណាចាទំហំ M ចាអញ្ចឹងបើសិនជាបងបងពេញចិត្តជាមួយនឹងម៉ូតមួយណាគឺគាត់អាចធ្វើការដាក់កំងបានឬក៏អាចអញ្ជើញមកដល់ហាងផ្ទាល់ក៏បានដែរនេះខ្ញុំសូមជម្រាបជូនដោយសារតែអីវ៉ាន់ដែលធ្វើការដែលនេះខ្ញុំធ្វើការ discount ជូនចំនួន 40% ហ្នឹងគឺយើងអត់ធ្វើការកំងទេហើយយើងក៏អត់ដាក់ជូនជូនដែរប៉ុន្តែសម្រាប់បងបងដែលគាត់នៅតាមខេត្តគាត់ស្រឡាញ់គាត់ចង់បានជាមួយនឹងរូបហ្នឹងអាចធ្វើការទំនាក់ទំនងទៅផ្នែក online បានណាចាដោយសារតែពេលរូបដែលយើងធ្វើការ discount ហ្នឹងអត់អាចបដូរជូនហើយអត់អាចដាក់ជូនបងទៀតចាធ្វើការកំងហើយខុសទំហំឬក៏ខុសពណ៌ដែលបងអត់ស្រឡាញ់អីគឺយើងអាចបដូរជូនវិញបានណាចាអញ្ចឹងបងមកតែគាត់នៅតាមខេត្តចង់បានអាចទំនាក់ទំនងជាមួយក្រៃអនឡាញហើយនិយាយជាមួយគាត់បានចាប៉ុន្តែត្រូវធ្វើតាមលក្ខខណ្ឌដូចគ្នាគឺយើងអត់បដូរជូនបងវិញណាចាអញ្ចឹងបើសិនជាបងបងគាត់នៅក្នុងព្រំពេញផ្ទាល់អាចអញ្ជើញមកដល់ហាងផ្ទាល់ក៏ល្អដែរសម្រាប់បងបងចាហើយសម្រាប់ប្រម៉ូសិននៅក្នុងឆ្នាំថ្មីយើងចូលឆ្នាំថ្មីនេះគឺយើងធ្វើការបើចោះតម្លៃចំនួន 30% ចំពោះបងប្អូនដែលគាត់មានជាការសមាជិកណាអញ្ចឹងរឿងរាន់ធ្វើការកម្មងបើអត់មានជាការសមាជិកទេអាចធ្វើការទិញអស់ $50 ដុល្លារដើម្បីទទួលបានជាមួយនឹងការសមាជិកមួយព្រៀងព្រៀងហើយធ្វើការបើចោះតម្លៃចំនួន 30% ជូនណាចាហើយនៅពេលនេះដែរនេះខ្ញុំក៏បានបង្ហាញចំនួន10ម៉ូតទៀតទៅ10ម៉ូតបង្ហាញជូនបងប្អូនរួចមកហើយដែរណាចានៅពេលនេះនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា